សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះមកមើលហ៊ុនគាត់បង្ហោះខ្លែងឯករបស់គាត់ទៀតហើយអញ្ចឹងថ្ងៃនេះដែរគឺល្ងាចគឺមានខ្យល់បងប្អូនបាទមើលទៅដើមឈើគឺដឹងហើយណាអញ្ចឹងថ្ងៃនេះគឺខ្យល់អេមបាទថ្ងៃនេះបាទលោកហ៊ុនចាប់ដើមបង្ហោះទៀតហើយបាទនេះកតុយវែងឡើងហើយបងប្អូនបាទអញ្ចឹងខ្លែងឯករបស់យើងចាប់ដើមហោះឡើងហើយឡើងហើយឡើងហើយនេះឃើញទេលាក់ទៀតឡូវលាក់ឡូវបុយបុយហត់ទៅនោះទីបុយលាក់ឡូវហើយលាក់ហើយជាប់ដើមណតឡូវកតុយជាប់ដើមណតណា រត់ពុយរត់រត់តិចមកអូឆ្អឹងវាបាក់អីអូនបើហ៊ុនថាហ៊ុនថាឆ្អឹងបាក់បងប្អូនបាទឡឡើងលេងរួចចង់រត់រត់តែធ្លាក់ហើយបាទធ្លាក់ទៀតឡធ្លាក់ធ្លាក់ធ្លាក់ហើយលាក់ទៀតហើយបាទកតុយជាប់លើចុងដួងបាត់ហើយបាទចប់ហើយទៅមើលហ៊ុនទៅមើលហ៊ុនទីបងប្អូនបាទឥឡូវយើងហោះឡើងអឺអត់ស្អាតទេដោយសារហ៊ុនថាឲ្យឆ្អឹងបាក់ បងថាឆ្អឹងខ្លែងហ្នឹងគឺបាក់ហើយយើងទៅមើលទាំងអស់គ្នាបងប្អូនថាខ្លែងបើហ៊ុនហ្នឹងឆ្អឹងបាក់កន្លែងណាបាទអូឆ្អឹងបាក់កន្លែងណាអូនហ៎បាក់ណាមើលណាអូបាក់ឆ្អឹងបាត់ហើយនេះបងប្អូនចឹងមិនហោះឡើងអត់រួចនេះខិចឆ្អឹងមកហៀងហើយហ៎ នេះខេចអីបាក់ហ្មង ហើយធ្វើម៉េចអីចឹង មានតែដូរ ហឹម ដូរ ភាសាម្ដងទៀតអីមើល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 បាទមើលបាក់កន្លែងនេះអូនមើលហើយអូនមកសាកមហោះយកកតុយឲ្យវាឡើងសិនអូនកតុយឲ្យធ្លាក់នេះវិញមកនោះមើលកតុយបាទកតុយចូលដើមឈើបាទបាទមួយទៀតទៅ ហើយផាត់កតុយ ហោះមួយទៀតហោះមួយទៀតមក ហើយផាត់កតុយ អូនបាទអូនណាំហោះឲ្យកតុយមើលឡើងមើលឡើងម្ឡើងបាទចាប់ហើយបាក់ឆ្អឹងបាត់ហើយខិចឆ្អឹងមិនខិចទេបងប្អូនបាក់ឆ្អឹងកន្លែងដុំនៅកដាលខំអីត្រូវហោះអេមបាត់ទៀតហើយនេះដោយសារបាក់ឆ្អឹងបាទចប់តោះមួយតោះកតុយបាទកតុយវាងខ្លាំងណាស់តោះឈប់ឈប់ឈប់ឡើងទៀត តោះអោហើយណោឡើងបងប្អូនឡើងទៅកតុយយើងវេនឡើងឡើងហើយនេះហោះឡើងហ្នឹងអីនេះចាក់កាមេរ៉ាមែនហ្នឹងហ៎ដល់អីគេនេះឡើងណាស់ឃើញទេហ៎លាក់ទៀតបងប្អូនរត់ធ្លាក់ទៀតហ្នឹងនេះអញ្ចឹងវាទៅសារវាបាក់ឆ្អឹងពីខាងក្នុងអូមកទៀតមកទៀតមកមកមកលាក់ឌឹបដាំទីងបាត់ទៀតហើយចូលឆ្នៃធ្វើហោះមើលមកឆ្នៃបានទេបាទហ៊ុនក៏កំពុងរកកន្លែងឆ្នៃនឹងឆ្នៃមិនចេញទេបាទបើបាក់ខិចនៅកដាលហ្នឹងបាត់ហើយឆ្នៃក៏ឆ្នៃមិនចេញហ្មងអូនចង់អីគេនេះចាំមកដាក់គីឡូអត់មានដងឯកហ្នឹងហ៎មុនដាក់ដងឯកដែរមិនហ៎ នេះត្រូវបាក់ឆ្អឹងបាក់ ចុះហើយបាក់កាយើងហោះកមុនបាក់មើលទៅមិនដឹងបាក់អីគេទៅមិនដឹងមិញហ្នឹងដែរទេ បាក់យូរណាស់ បាក់យូរចា ចោលខ្លាំង ចន្លោះធ្វើម៉េចតែជួសជុលឆ្អឹងហ្នឹងថ្មី ដូរដូរមកហៀង ដូរមកហៀងហ្នឹងហ្មងចប់បាត់ហើយយើងហើយថ្ងៃខ្យល់អេមបាត់នេះបងប្អូននេះបាក់ឆ្អឹងកន្លែងនេះបាក់ឆ្អឹងថងកន្លែងនេះអញ្ចឹងខ្លួនថាទៅដូរមកចំហៀងហ្នឹងចោលហើយដូរកាលហើយស្អែកហើយហ៎ ដូរស្អែកហើយគួរគួរនេះមក អូស្អែកហ៊ុនថាប្រហែលជាហើយបាទឥឡូវគឺយើងបាក់ឆ្អឹងឲ្យហោះអត់កើតហើយស្ដាយខ្យល់ហ៎បងប្អូនថ្ងៃនេះខ្យល់ខ្លាំងណាស់នេះបងប្អូនមើលទៅដើមឈើហ្នឹងហើយដើមឈើថ្ងៃនេះគឺខ្យល់អេមមែនទែនបាទអញ្ចឹងគឺស្ដាយស្ដាយខ្យល់បាទ វាហោះហើលើអាកាសយូរយូរពេក នៅលើអាកាសយូរពេកហ៎ បាទ នៅលើខ្យល់ខ្លាំងហ្នឹងនៅក្រោមទៀតហ្នឹងហ៎ បើខ្យល់មកមកមកអត់អី បាទលោកចុះលោកច្រៃអីគេហ៎ ស្អីខ្សែគឹងតែលោវាហោះវិញ ញ៉ៃគេចងខ្សែហ្នឹងធ្វើអីមុនហ្នឹង ចងកុំឲ្យវាធូរឆ្អឹងខ្លាចវាបាក់ហ៎ អូ ទៅដល់ឆ្អឹងនេះត្រង់ហ៎ ហើយអ្នកកាន់ខ្សែគេនៅត្រង់នោះបាទគឺចាំងហើយហ៎មើលអត់ឃើញទេបាទ គឺថតទៅកម្ដៅខាងនោះគឺចាំងថ្ងៃអញ្ចឹងអូយើងមើលហ៊ុនទាំងអស់គ្នាបាទហ៊ុនកំពុងតែច្រាយខ្សែចងនឹងចងអីចងកុំឲ្យវាពៀតមួយអានេះហ្នឹងអីអូនច្រឡំហោះម្ដងទៀតអេ ចឹងមានអាប៉ះឆ្អឹងប៉ះអីឡើងវិញអញ្ចឹងស្អែកឯងនោះមានខ្យល់ទៀតនោះឯង មាន តែថ្ងៃខ្យល់មើលនៅដើមជីគេវិញបក់ហោះម្ដងទៀតឯងបើចាំទស្សនាហ៊ុនម្ដងទៀតបើអត់ហោះមានតែចាំជួសជុលឆ្អឹងហើយបានយើងអាចបង្ហោះឡើងវិញបានដោយសារអបាក់ឆ្អឹងវាផ្អៀងមកចំហៀងផ្អៀងមកចំហៀងខាងឆ្វេងផ្អៀងមកចំហៀងខាងឆ្វេងគឺធ្លាក់រហូតបាទហើយកតុយទៅវែងជាងមុនទេអូនណា ណាអូនៅផ្លែងគេទៅឡើងមួយទៀតបាទនោះផ្លែងនៅខាងនោះគេទៅមហោះឡើងមួយទៀតដែរបាទឡូវនេះផ្លែហ៊ុនគាត់មហោះម្ដងទៀតបាទឡើងហើយឡើងជួយរឿងផ្អៀងទៅនោះវិញហ៎ បានហើយបាច់លីហើយ នេះបងប្អូនបាទឡើងលោកហ៊ុនបង្ហោះសារម្ដងទៀត បាច់លីហើយ នេះរឿងនឹងវិញអូននេះយើងអាចហោះបានលេងមួយថ្ងៃហ្នឹងទៀតចាំយើងដូរឆ្អឹងហ៎អត់ទេនេះឃើញទេលាថែមតិចតិចមើលហ៎ ថតទៅរះបាត់ហ្នឹងបងប្អូនបាទខ្យល់ខ្លាំងពេកធ្លាក់ទៀតឡូអូនថាអត់តែធ្លាក់ម្ចាស់គេហ៊ុនភ័យខ្លាចតែធ្លាក់ធ្លាក់តែ3 4ដងនេះថាបាក់ឆ្អឹងខ្ទេចឥឡូវឆ្អឹងផងបាក់ស្រាប់ផងណាលេអីវាឡើងហើយតានៅខ្លែងគេនោះមានខ្យល់គេបង្ហោះដែរបាទនេះខ្ញុំស៊ូមឲ្យបងប្អូនទស្សនានេះអញ្ចឹងវានៅឆ្ងាយពេកយើងស៊ូមអត់បានច្បាស់ទេបងប្អូនអ្នកនៅខាងនោះបាទ អញ្ចឹងរឿងស៊ូមអត់បានច្បាស់នៅរឿងព្រាលព្រាលបានគឺគេចាប់ដើមហោះមិញមិញហ្នឹងដែរអញ្ចឹងខ្លែងហ៊ុនគឺហោះឡើងហើយបាទគឺគាត់ច្រាយអាឡែងខ្សែអបឆ្អឹងនោះចេញមិញហើយអត់យើងអត់បានដាក់អណ្ដាតឯងទេដោយសារមុនហ្នឹងហ៊ុនថាដាក់អណ្ដាតឯងអត់ហោះអញ្ចឹងក៏គាត់ដោះចេញអញ្ចឹងណាខិនលូបាក់ឆ្អឹងអញ្ចឹងដាក់អណ្ដាតឯងទៀតហោះឡើងនេះឡូហ៊ុនគាត់ចាប់ដើមមានពលាខ្សែថែមតិចតិចអត់ចាំមិនដាក់ដងឯងអូន នេះបាទនេះគ្នារបស់ហ៊ុនគាត់មកជួយបង្ហោះបាទគឺពួកម៉ាក់គាត់ថ្ងៃនេះដែរគឺគាត់មកជួយបង្ហោះហ៊ុនអញ្ចឹងខ្លែងហ៊ុននេះបាក់ឆ្អឹងក៏អាចនៅហោះបានដែរគឺយើងអាចវាមិនហោះនឹងដូចកាលមិនតាន់បាក់អញ្ចឹងគឺហោះរៀងរេតិចតួចបងប្អូនបាទអូធ្លាក់ទៀតហ៎ធ្លាក់ទៀតហ៎បាទអញ្ចឹងហើយវីដេអូយើងនេះគឺមានតែប៉ុណ្ណេះបងប្អូនបាទគឺដោយសារអឺ ហ៊ុនគាត់តេស្តមើលម្ដងទៀតបើថាបើមិនហោះទេគឺគាត់នឹងទម្លាក់នឹងជួសជុលដាក់ឆ្អឹងថ្មីហើយប៉ុន្តែខ្លែងនេះដែរគឺស្អែកនេះគឺហ៊ុនជួសជុលដាក់ថ្មីហើយបាទចាំមើលហ៊ុនជួសជុលថ្មីហើយចាំមើលហោះដូចឆ្អឹងខ្លែងចាស់នេះអត់ណាបងប្អូនបាទអញ្ចឹងវីដេអូយើងនេះគឺយើងបញ្ចប់ព្រមនេះបងប្អូនបាទគឺសូមអរគុណនិងសូមជម្រាបលាបាទ។